លោកអ្នកនាងកញ្ញាហើយសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធី podcast របស់ VTV Asia សេរីកម្ពុជាសប្តាហ៍នេះពូលីអរគុណបងច័ន្ទបុត្រហើយចាប់ដៃគ្នាម្ដងមើលចាប់ដៃគ្នាម្ដងដែលបានមើលក្បែរគ្នាអញ្ចឹងដល់ដងធ្វើការបែកគ្នានៅផ្ទះរៀងៗខ្លួនឬក៏ខ្ញុំនៅស្ទូឌីយោបងច័ន្ទបុត្រនៅប្រទេសឯណាអញ្ចឹងទៅបាទសូអស់សប្បាយចិត្តដែលបានយើងបានអង្គុយជិតគ្នាថ្ងៃនេះខុសត្រូវអីអាចកាយដៃកាយជើងបាទលោកអ្នកនាងកញ្ញាជាទីមេត្រីការដែលយើងបានមកថតយប់នេះតាមពិតពេលដែលយើងថតនេះគឺយប់ទេបន្ទាប់ពីផ្សាយវិទ្យុហើយពីព្រោះថាយើងចង់អញ្ជើញវាគ្មិនកិត្តិយសមួយរូបពីប្រទេសកម្ពុជារបស់យើងលោកគឺជាមន្ត្រីម្នាក់របស់អង្គការសង្ត្រាល់លោកទទួលបន្ទុកជាប្រធានផ្នែកប្រឆាំងការជួញដូរនិងទេសន្តប្រវេសនៃអង្គការសង្ត្រាល់នោះគឺលោកឌីទេហូយ៉ាជំរាបសួរឌីទេហូយ៉ាពីចង្ងាយបាទជំរាបសួរបងតាំងពីបាទសុខសប្បាយបងឈ្មោះឌីទេហូយ៉ានឹងការពិតនឹងខ្ញុំសម្ភាសមនុស្សច្រើននឹងខ្ញុំមិនដឹងថាតើខ្ញុំធ្លាប់សម្ភាសឌីទេហូយ៉ាប្រមាណដងហើយដែរទេប៉ុន្តែដោយហេតុថានៅលើវិទ្យុអីយើងមិនសូវមានពេលអីញ៉ាយប្រប្រែអីច្រើនណាឥឡូវមានពេលញ៉ាយប្រប្រែសុំសួរតិចមើលឌីទេហូយ៉ានឹងឈ្មោះកូនកាត់អីកូនកាត់ហ្វីលីពីនកូនកាត់ចាមឬមួយក៏កូនកាត់ឥណ្ឌូនេស៊ីឬមួយខ្មែរសុទ្ធខ្មែរសុទ្ធបងមានប្រវត្តិតកតងកាលទៅរៀននៅថៃកាលពីវាមានចំនួនមួយគ្នាអញ្ចឹងហើយឈ្មោះខ្ញុំនៅពេលដែលដាក់ធម្មតាទៅគេថាស្តៀងថៃហើយខ្ញុំប្រើប្រាស់ភាសាថៃហ្នឹងវាស្តៀងតែថៃដែរអញ្ចឹងទៅបរំគេនិយាយដើមអញ្ចឹងដាក់ឈ្មោះចម្លែកនៅពេលដែលគេហៅឈ្មោះយើងនឹងប្រាប់គេថាមកពីកម្ពុជាអញ្ចឹងថាឆ្នាំ2003ហ្នឹងបាទអញ្ចឹងខ្មែរសុទ្ធឯងមុខហ្នឹងមកខ្មែរសុទ្ធឯហ្នឹងឯងបាទសុទ្ធហ្មងបងអញ្ចឹងឈ្មោះហ្នឹងមិនមែនជាឈ្មោះកំណើតទេបាទមែនចុះណាស់ឈ្មោះដូឈ្មោះដូឈ្មោះដូអូខេហ្នឹងហើយព្រោះតាអូខេហើយលឺសូតាចេះថៃផងអញ្ចឹងហើយបានជាធ្វើការនៅអង្គការសង្ត្រាល់នឹងតាក់ទងនឹងរឿងការជួញដូរមនុស្សអំពីរឿងទេសន្តប្រវេសន៍ហ្នឹងអ្វីដែលយើងចង់ទៅជែកគ្នាពេលនេះហូយ៉ាយើងដឹងថាខ្មែរយើងនឹងគឺបានទៅធ្វើការនៅប្រទេសថៃនឹងច្រើនអ្នកណាស់បើតាមស្ថិតិផ្លូវការនឹងថាម្ដុំមកលៀន340អញ្ចឹងទៅក៏ប៉ុន្តែបើតាមយើងដឹងនឹងចំនួនពិតដែលក្រៅផ្លូវការនឹងរហូតដល់តែជាង2លៀនអញ្ចឹងទៅប៉ុន្តែទោះទីជាង2លៀនអ្នកក៏ដោយចុះនាំគ្នាទៅធ្វើការនៅប្រទេសថៃនឹងច្រើនយ៉ាងណាក៏ដោយចុះពួកគាត់នឹងក៏មានបញ្ហាប្រឈមនឹងច្រើនដែរយើងធ្លាប់ឮការលូម៉ាណេប៉ូលីលូរទាំនឹងច្រើនណាលូរទាំតាំងពីការឆ្លងដែនចូលមកនឹងការធ្វើប៉ាសពតនឹងមានតម្លៃថ្លៃពេកមិនចឹងហ៎យើងធ្លាប់ឮបែបហ្នឹងនឹងអ្នកយកព័ត៌មានរបស់យើងតែងតែរាយការណ៍យើងធ្លាប់ឮថានៅពេលដែលអាកាសស្នាមរបស់គាត់នឹងអស់សុពលភាពនៅប្រទេសថៃហ្នឹងការដែលទៅធ្វើកាសស្នាមឡើងវិញបន្តកាសស្នាមឡើងវិញនឹងគឺមានការប្របាក់ហ្នឹងទាំងភៀកគីទាំងសងខាងទាំងប្រទេសថៃហ្នឹងផងទាំងកម្ពុជាហ្នឹងផងពេលមានបងប្អូនស្លាប់មានពេលពលករស្លាប់នឹងក្នុងការដែលរៀបចំសពការដឹកជូនសពការវិលត្រឡប់បញ្ជូនសពមកប្រទេសកម្ពុជាវិញនឹងក៏ពិបាកដែរមានបញ្ហានៅពេលដែលពួកគាត់ត្រូវតកែថៃអីនឹងរំលោភបំពានសិទ្ធិរបស់គាត់នឹងក៏មានបញ្ហាប្រឈមនឹងច្រើនណាស់ដែរក្រៅពីនឹងមានបញ្ហាប្រឈមពីការប្រើគ្រឿងញៀនពីការអីនឹងច្រើនណាស់អញ្ចឹងហើយបានជាយើងជញ្ជើញអ្នកជំនាញតែម្ដងឌីទេហូយ៉ាជាអ្នកជំនាញផ្នែកនឹងតែម្ដងដើម្បីមករៀបរាប់ប្រាប់លោកអ្នកស្ដាប់អំពីបញ្ហាប្រឈមរបស់ពួកគាត់ហើយសង្ឃឹមថាអ្នកដែលរៀបចំគោលនយោបាយសម្រាប់ពលករចំណាក់ស្រុកឯក្នុងរដ្ឋាភិបាលនោះក៏អាចស្វែងយល់កាន់តែបន្ថែមទៀតអំពីការផ្សាយរបស់យើងនឹងដើម្បីជួយសម្រួលដល់ជីវភាពរបស់ពួកគាត់ដូច្នេះយើងប្រគល់ឲ្យឌីទេហូយ៉ាតែម្ដងប៉ូលីសណាបាទនឹងប្រគល់ឲ្យម្ដងទៅបើយើងមានសំណួរអីយើងនឹងសួរតាមនឹងទៀតចុះបាទនឹងហ្នឹងហូយ៉ាតើបញ្ហាប្រឈមរបស់ពលករចំណាក់ស្រុកខ្មែរនៅប្រទេសថៃនឹងមានស្អីខ្លះទៅដែលសំខាន់បាទអរគុណច្រើនបងមុននឹងនិយាយពីបញ្ហាប្រឈមហើយចង់បញ្ជាក់អំពីខ្ញុំមានអារម្មណ៍ចំណែនដែរណាបងចំណែនរឿងអីចំណែនថៃបាទចំណែនត្រង់ថា GDP ថៃប្រមាណជា570,000,000,000ដុល្លារក្នុងមួយឆ្នាំហើយកម្លាំងពលកម្មបរទេសហ្នឹងគឺជិត100,000,000នាក់ខ្មែរយើងប្រមាណ200,000,000នាក់ជាងហើយភូមាប្រមាណជា500,000,000នាក់ឡាវមានរហូតដល់700,000,000នាក់ឯជាដើមអញ្ចឹងហើយទៅធ្វើការឲ្យថៃហើយកំណើនសេដ្ឋកិច្ច GDP ឈានទៅដល់570,000,000ដុល្លារនេះវាជាចំណែកមួយនៃកម្លាំងពលកម្មរបស់យើងដែលជួយថៃអញ្ចឹងតែត្រឡប់មកវិញយើងមើលអំពី
ប្រាក់ចំណូលរបស់ប្រជាពលរដ្ឋយើងដែលធ្វើការបម្រើកិច្ចការងារឲ្យគេទៅជាមិនបានសល់លុយបានមានបានអីដូចគេបើទៅជាអ្នកដែលយកយើងទៅធ្វើការហ្នឹងគេចេះតែមានទៅមានទៅក្លែកមកអ្វីដែលបងចំណិតបတ်សួរខ្ញុំថាតើអ្វីដែលជាបញ្ហាប្រឈមហ្នឹងគឺវាមានច្រើននៅប្រទេសថៃទី1បញ្ហានៃការអស់សុពលភាពឬឯកសារស្របលាប់របស់គាត់ហ្នឹងគឺវាថ្លៃវាថ្លៃក្នុងន័យថាគាត់មិនអាចធ្វើដោយខ្លួនឯងអញ្ចឹងជាទូទៅគាត់ពឹងតែកែឲ្យធ្វើឬមួយគេហៅមេខ្យល់ឬអ្នកដែលគេហៅឈ្មោះកដាលហ្នឹងឧទាហរណ៍ថាតម្លៃពិតប្រាកដដូចជាបានសេចំពូកាលពីដើមទីនោះគឺ1900បាតអីជាដើមអញ្ចឹងក៏ប៉ុន្តែនៅពេលដែលគាត់ធ្វើចំណាយរហូតដល់10000បាតជាងអីចឹងអញ្ចឹង10000បាត15000បាតអីវាស្មើនឹង500ដុល្លារហើយខ្លះចំណាយរហូតដល់30000បាតអីជាដើមវាចូលចិត្ត1000ដុល្លារអញ្ចឹងអានឹងជាបញ្ហាប្រឈមមួយពាក់ព័ន្ធនឹងឯកសារស្រោតបាត់របស់គាត់ហ្នឹងគឺទី1វាថ្លៃទី2វាស្មុគស្មាញក្នុងការដំណើរការទី3គឺគាត់ចាញ់បោកគេទៀតសួរបីអស់លុយឲ្យគេហើយនឹងគាត់ក៏ចាញ់បោកគេដែរអាហ្នឹងបញ្ហាទី1ប្រព័ន្ធឯកសារបញ្ហាទី2ប្រភេទការងារនៅប្រទេសថៃវាមានការងារផ្នែកសំណង់ការងារចុះទូកការងារកសិកម្មសុទ្ធតែជាបញ្ហាប្រឈមហើយយើងរកឃើញថាអ្នកទៅធ្វើការងារចុះទូកហ្នឹងមិនមានពេលឈប់សម្រាកទេបើតាមការសិក្សាស្រាវជ្រាវយើងរកឃើញថាគាត់ធ្វើការងារពី19ម៉ោងទៅ24ម៉ោងក្នុងមួយថ្ងៃផ្នែកនេសាទព្រោះផ្នែកនេសាទនេះគឺជាការនេសាទមួយទៅក្នុងទឹកជ្រៅហើយអញ្ចឹងទៅការតាមដានអំពីការអនុវត្តច្បាប់ការងារហ្នឹងវាមិនមានទេអាស្រ័យទៅលើតកែប្រើអញ្ចឹងបញ្ហាប្រឈមទី2គឺពាក់ព័ន្ធនឹងការងារផ្នែកវិស័យសំណង់ច្រើនតែរងគ្រោះខ្លាំងទី1រងគ្រោះមិនទទួលបានការបើកប្រាក់ឈ្នួលត្រឹមត្រូវតាមច្បាប់ទី2គឺមានការកេងប្រវ័ញ្ចនិងជួញដូរកម្លាំងពលកម្មក្នុងវិស័យសំណង់ហើយបើយើងមើលពីវិស័យសំណង់ផងគឺជាវិស័យមួយដែលខ្មែរយើងធ្វើច្រើនជាងគេបន្ទាប់ពីវិស័យកសិកម្មនិងឧស្សាហកម្មអញ្ចឹងនៅក្នុងប្រទេសថៃវាមានវិស័យឧស្សាហកម្មវិស័យកសិកម្មនេសាទហើយនឹងសំណង់នឹងហើយយើងមើលប្រទេសថៃដែលទៅកន្លែងណាក៏យើងជួបខ្មែរយើងធ្វើសំណង់រហូតដល់មានការនិយាយឌឺដងដាក់គ្នាថានៅប្រទេសថៃនេះវាអត់មានកម្លាំងពលកម្មខ្មែរនេះគ្មានផ្លូវថ្នល់គ្មានផ្ទះដីទេចំណុចនេះបងសុំនិយាយមួយម៉ាត់ទីម៉ាត់ចូលចុះការចាប់អារម្មណ៍របស់បងគឺថាជាអូនបាននិយាយថាបញ្ហាទី1ក្នុងការប្រមូលឯកសារឬក៏ passport កដាស់ស្នាមដើម្បីទៅធ្វើការស្រុកថៃហ្នឹងវាមានភាពស្មុគស្មាញហ្នឹងដោយសារឈ្មោះកណ្ដាលធ្វើឲ្យស្មុគស្មាញឬក៏យើងមិនចេះឬក៏គេបង្កើតបរិយាកាសហ្នឹងដើម្បីឲ្យស្មុគស្មាញហើយធ្វើឲ្យកម្មករដែលទៅធ្វើការស្រុកថៃដូចមូលហេតុមួយចំនួនដែលបងអូនបានរៀបរាប់មិញហ្នឹងធ្វើឲ្យគាត់លំបាកអានឹងមកពីអីមកពីស្ថាប័នឬក៏ប្រព័ន្ធគេរៀបចំឬក៏ឈ្មោះកណ្ដាលធ្វើឲ្យពិបាកបាទអរគុណច្រើនបងប៉ូលីសចំពោះចំណុចនេះវាមានសារៈសំខាន់មែនទែនហើយកន្លងមកខ្ញុំក៏បាននិយាយច្រើនដងដែរបញ្ហាស្មុគស្មាញហ្នឹងគឺវាកើតចេញទី1តម្លៃ passport ហ្នឹងបើប្រៀបធៀបពីអ្នកជិតខាងយើងនៅតែថ្លៃជាងគេតម្លៃ passport ផ្លូវការហ្នឹង100ជាងដុល្លារនៅចំណែកដែលថៃធម្មតា30ដុល្លារនៅប្រទេសមួយចំនួនក្នុងអាស៊ានគឺធម្មតា15ដុល្លារទេចំណុចនេះអាហ្នឹងតើតម្លៃហូចយ៉ាបងសុំកាត់ទោះកាត់មកបន្តិចនៅស្រុកខ្មែរ passport មួយធ្វើ115ដុល្លារហើយផ្លូវការជាផ្លូវការ130ដុល្លារបាទ115ដុល្លារ30នឹងនៅសហរដ្ឋអាមេរិកជាផ្លូវការប្រទេសដែលជឿនលឿនបំផុតនៅលើโลกនេះ passport តែ130ដុល្លារទេ passport ធម្មតាហើយ passport card ដែលមកជាមួយកូនកាតទូចៗហ្នឹងថែម30ដុល្លារទៀតហើយបើសិនជាយើងធ្វើ renew យកទៅធ្វើសារថ្មីហ្នឹងមានវាចុះថ្លៃទៀតព្រោះវាមានឯកសារវាមានតម្កល់ទុករួចទៅហើយអញ្ចឹងវាចុះពី130មកដល់100ដុល្លារហើយរយៈពេលដែលយើងធ្វើធម្មតាគឺ8សប្តាហ៍ហើយបើសិនជាយើងចង់បានវាពីក្នុងរយៈពេល4ទៅ6សប្តាហ៍គឺថែម60ដុល្លារទៀតគឺ190ដុល្លារបើប្រៀបធៀបទៅប្រទេសដែលមានហើយនិងប្រទេសដែលក្រដែលប្រទេសមួយដែលក្រក្នុងចំណោមប្រទេសក្រលើโลกនេះគឺថាការធ្វើតម្លៃ passport ហ្នឹងប្រហាក់ប្រហែលគ្នាហើយមិញហ្នឹងបងអូនហូយ៉ាបាននិយាយចេះទៀតថាមិនមែនគ្រាន់តែតម្លៃប៉ុណ្្នឹងទេដោយសារឆ្លងកាត់ឈ្មោះកណ្ដាលដោយសារមានភាពស្មុគស្មាញហ្នឹងវាឡើងលឹះហ្នឹងទៀតអ
ចោះមូលហេតុអ្វីនៅពេលដែលប្រទេសយើងបញ្ជូនកម្មករទៅធ្វើការនៅប្រទេសគេរហូតដល់ទៅជាផ្លូវការជាង1លានលាក់នោះមិនជួយសម្រួលឲ្យប្រជាពលរដ្ឋយើងធ្វើទៅធ្វើការឲ្យបានស្រួលទៅនៅសហរដ្ឋអាមេរិកនេះយើងដឹងស្រាប់អីទៅបងយើងមានគេថា migrant worker ណាមនុស្សមកពលករចំណាក់ស្រុកពលករចំណាក់ស្រុកនេះគឺថាមកធ្វើការនៅសហរដ្ឋអាមេរិកនឹងច្រើនណាស់ដូចជានៅប្រទេសថៃអញ្ចឹងព្រោះការងារខ្លះជនជាតិអាមេរិកកាំងមានខ្ញុំមានទាំងនឹងបងអញ្ចឹងយើងអត់ចង់ធ្វើទេអញ្ចឹងការងារអស់នឹងត្រូវពឹងផ្អែកទៅលើពួកកម្មករចំណាក់ស្រុកឬក៏ migrant worker ដែលមកនឹងគេយកចិត្តទុកដាក់លើពួកនឹងណាស់ណាបងគេជួយសពបែបសពយ៉ាងទាំងអស់ព្រោះចំណុចនេះគឺថាពួកនឹងគឺជាមនុស្សមួយចំនួនដែលធ្វើឲ្យសេដ្ឋកិច្ចនៅសហរដ្ឋអាមេរិកនឹងបានដើរជឿនលឿនហើយបងអូនហូយ៉ាមិញបាននិយាយថាប្រជាពលរដ្ឋខ្មែរនឹង2លាននាក់ភូមិមាននឹងប្រហែលជា5លាននាក់ថៃឡាវនឹងប្រហែលជា1លាននាក់8លាននាក់ហេតុអីក៏យើងប្រជាពលរដ្ឋយើងទៅធ្វើឲ្យសេដ្ឋកិច្ចប្រទេសគេដើរជឿនលឿនហ្នឹងហើយហើយគេធ្វើបាបយើងទៀតគេមើងងាយយើងទៀតខ្ញុំអត់យល់មូលហេតុហ្នឹងការដែលធ្វើបាបនឹងធ្វើបាបជាទូទៅអញ្ចឹងធ្វើបាបពលករចំណាក់ស្រុកទាំងថៃទាំងឡាវទាំងភូមាអញ្ចឹងឬមួយក៏ធ្វើបាបតែខ្មែរទេដែលប្អូនចុះជាប់ការងារនេះបាទអរគុណច្រើនបងតាមពិតប្រទេសកូដៅគេមិនខ្វល់អំពីការគោរពសិទ្ធិអីទេមិនថាពលករខ្មែរឬពលករភូមាឡាវអីទេតើតើនឹងប្រទេសដែលមានភាពអន់ថយជាងថៃហ្នឹងណាតែតែទទួលការរងនៃការគៀបសង្កត់កេងប្រវ័ញ្ចប៉ុន្តែដោយឡែកដូចជាហ្វីលីពីនក៏ជាប្រទេសមួយនៃការធ្វើចំណាក់ស្រុកដែរក៏ប៉ុន្តែយើងមើលអំពីរដ្ឋាភិបាលរបស់ហ្វីលីពីនគេយកចិត្តទុកដាក់ក្នុងការការពារផលប្រយោជន៍របស់គេហើយប្រទេសហ្វីលីពីនគេបានអនុវត្តគេហៅ ethical recruitment process ដំណើរការនៃការចេះរៀបកប់ដោយក្រមសីលធម៌ហ្នឹងគឺពលរដ្ឋគេនឹងមិនត្រូវចំណាយលុយទៅលើការចំណាយផ្សេងផ្សេងទេអញ្ចឹងណាអញ្ចឹងបើត្រូវការកម្លាំងពលកម្មរបស់គេអ្នកឯងត្រូវយកទៅប៉ុន្តែការចំណាយធ្វើដំណើរឯផ្សេងផ្សេងអីហ្នឹងគឺជាបន្ទុករបស់តកែហើយអញ្ចឹងទៅដូចជាខ្មែរដូចជាឡាវភូមាអីនេះគឺស្ថានភាពនៃការរស់នៅមិនខុសគ្នាទេស្តៀងគ្នាដោយសារអីដោយសារតែมันមានការតាមដានចំពោះការអនុវត្តរបស់អាជ្ញាធរនៃប្រទេសកូដៅតាតាគេបានគោរពសិទ្ធិការងារដែលរដ្ឋគេបានគោរពសិទ្ធិច្បាប់គេបានគោរពច្បាប់ការងារដែលរដ្ឋដូចជាដើមអញ្ចឹងធ្វើឲ្យជាចំណុចខ្វះចន្លោះតកែហ្នឹងគឺមានការកេងប្រវ័ញ្ចកម្លាំងពលកម្មជួញដូរកម្លាំងពលកម្មនិងពេលខ្លះក៏រងគ្រោះអំពីការរងអំពើហិង្សាផ្សេងផ្សេងជាដើមចំពោះពលករខ្មែរយើងអញ្ចឹងហើយបើតាមរបាយការណ៍ខ្ញុំត្រឡប់ទៅវិញគឺខ្ញុំធ្លាប់ស្ដាប់អសីសេរីគឺធ្លាប់សិក្សាស្រាវជ្រាវមួយដងដែលរាយការណ៍ថា7អ្នកក្នុងចំណោម10អ្នកហ្នឹងគឺរងពីការកេងប្រវ័ញ្ចកម្លាំងពលកម្មហើយនឹងការធ្វើបាបផ្សេងផ្សេងអញ្ចឹងមានន័យថា 70% មិនទទួលបានការគោរពសិទ្ធិមិនទទួលបានការឲ្យតម្លៃអីជាដើមអញ្ចឹងទេក៏ប៉ុន្តែនៅក្នុងចំណោមហ្នឹងទៀតក៏មានអ្នកខ្លះរហូតដល់រងគ្រោះធ្ងន់ធ្ងរអីជាដើមអញ្ចឹងជាពិសេសក្នុងវិស័យសំណង់ហើយនិងវិស័យនេសាទនិងកសិកម្មបងបាទបងមកដល់ចំណុចនេះរឿងការខ្ញុំចង់ងាកត្រឡប់ថយក្រោយវិញបន្តិចតកតងរឿងការស្មុកស្មាញរឿងការធ្វើបាបចងកម្មចងពៀនហ្នឹងណាយើងបានលើដំណឹងពីកម្មករចំណាក់ស្រុករបស់យើងនឹងទៅនឹងថាការធ្វើបាបនឹងមិនមែនមកពីគេទេគឺថាទាំងសងខាងទាំងខ្មែរយើងហើយនឹងទាំងខាងថៃមុននឹងចូលទៅថៃនឹងខាងខ្មែរយើងនឹងចម្រិតយកលុយម្សាហើយហ្នឹងហើយទៅដល់ខាងថៃនោះគេចម្រិតយកលុយម្សាទៀតទាំងទៅទាំងមករឿងនឹងពិតយ៉ាងណាដែរអូនហុយបាទអរគុណច្រើនបងតាមអាយបទពិសោធន៍ដែលយើងធ្វើការមកហើយយើងទទួលបានអំពីការត្អូញត្អែរបស់ពលរដ្ឋយើងដែលលោកធ្វើការនៅប្រទេសថៃហ្នឹងថានៅពេលដែលធ្វើអេកសាធ្វើបិទឧទខ្ញុំបានខ្ញុំចង់បញ្ជាក់បងម្ដងទៀតពីចំណុចអំពី passport ណា passport ផ្លូវការហ្នឹងអាហៅ passport ពណ៌ក្រហមហ្នឹងវាតម្លៃ100ជាងអញ្ចឹងណាក៏ប៉ុន្តែអាមួយទៀត passport ពណ៌ខ្មៅក៏ប៉ុន្តែភាសាផ្លូវការគេមិនហៅ passport ប៉ុន្តែក្នុងចំណោមពលករគេហៅ passport កាលពីឆ្នាំ2014ថៃបានដឹក
ពលរដ្ឋខ្មែរយកមកចាក់ចោលនៅជ័យដែនច្រើនហើយកាលហ្នឹងរដ្ឋាភិបាលលោកក៏គិតថាអាហ្នឹងគឺជារូបភាពមួយមិនល្អមើលអញ្ចឹងក៏ធ្វើគោលនយោបាយមួយគឺរៀបចំឲ្យមាន TD និង Travel Document for Cambodian Overseas ហ្នឹងអឺលិខិតធ្វើដំណើរសម្រាប់ពលករខ្មែរទៅធ្វើការនៅក្រៅប្រទេសហ្នឹងគឺมันយកថ្លៃទេតម្លៃតាមស្តីប្រកាសកាលហ្នឹងគឺថាយកតែថ្លៃថតអឺរូបថតតែ4ដុល្លារទេហើយសម្រាប់អាប៉ាសពតពណ៌ខ្មៅហ្នឹងអា TD ហ្នឹងมันគិតថ្លៃទេក៏ប៉ុន្តែភាពជាក់ស្ដែងនៃការអនុវត្តខ្ញុំតែងតែលើពួកគាត់ប្រាប់ថានៅតែអស់លុយច្រើនអញ្ចឹងបាទនៅតែអស់លុយ60ដុល្លាររហូតដល់100ដុល្លារជាដើមអញ្ចឹងអញ្ចឹងអាហ្នឹងគឺជាភាពស្មុគស្មាញមួយខ្ញុំមិនដឹងនិយាយថាម៉េចថាវាកើតចេញមកវាស្អីទេក៏ប៉ុន្តែជាការអនុវត្តមកឃើញពួកគាត់ត្អូញត្អែបែបហ្នឹងហើយក៏មិនដឹងថាការចំណាយនឹងមិនអីមិនដែរអូយើងធ្លាប់បានសួរគាត់ដែរថាតើមានវិក័យប័ត្រអីអត់នៅពេលដែលបង់ប្រាក់ចំណាយទៅលើនេះទៅលើនោះអីជាដើមអញ្ចឹងឧទាហរណ៍ការធ្វើចំណាក់សុខមិនមែនតែរឿងប៉ាសពតទេទី1តែប៉ាសពតទី2គាត់ត្រូវពិនិត្យសុខភាពហើយពិនិត្យសុខភាពក៏ប្រើលុយហើយគាត់រៀបចំស្នើសុំវីសាទៅធ្វើការងារទៅធ្វើការហ្នឹងក៏អស់លុយស្នើសុំនៅបានពលករយើងហៅOCWC ហ្នឹង Overseas Card of Cambodia Worker ហ្នឹងវាខ្ទង់10ដុល្លារទៀតអញ្ចឹងវាច្រើនចំណាយច្រើនហើយធ្វើឲ្យពលរដ្ឋខ្មែរអញ្ចឹងខ្លះក៏គាត់អត់ទុកចិត្តចំពោះ Recruitment Agency អ្នកជ្រើសរើសហ្នឹងឬមួយ Broker ដែលទៅផ្សព្វផ្សាយផ្ដល់ឱកាសការងារហ្នឹងគាត់ក៏មិនទុកចិត្តណាមួយគាត់នៅតាមខេត្តជាដែនមួយចំនួនគាត់អត់ចង់ប្រើប្រាស់មធ្យោបាយនៃការដាក់ពាក្យតាមក្រុមហ៊ុនឬមួយចំណាយតាមបែបហ្នឹងដោយសារតែគាត់មានលុយអញ្ចឹងគាត់ស្គាល់គ្នាគាត់តែងតែទៅតាមគ្នាតាមឆេដែនហ្នឹងទៅហ្នឹងហើយជាបញ្ហាស្មុគស្មាញសម្រាប់ពលរដ្ឋខ្មែរយើងដែលលោកទៅធ្វើការនៅក្រៅប្រទេសហ្នឹងបាទខ្ញុំចាប់អារម្មណ៍ចំណុចនេះមួយតើវាពាក់ព័ន្ធវាតកតងគ្នាទេចំណុចត្រង់ថាជាស្ថិតិផ្លូវការផ្លូវការមានន័យថាមានការទទួលស្គាល់ពីរដ្ឋាភិបាលកម្ពុជាថាមានពលករចំណាក់ស្រុកខ្មែរមកដុំមកលៀន300,000នាក់នៅធ្វើការប្រទេសថៃក៏ប៉ុន្តែក្រៅផ្លូវការទៅវិញថាមានរហូតដល់តែ2លានជាងតើវាតកតងគ្នាក្នុងការពិបាកធ្វើលិខិតឆ្លងដែនពិបាកសុំកដាស់ទេបានជាមានពលករចំណាក់ស្រុកដែលមិនស្ថិតនៅក្នុងស្ថិតិផ្លូវការរបស់រដ្ឋាភិបាលនេះដែលខុសគ្នារហូតដល់ជាម្ដុំម្លៀនជាងនេះអរគុណច្រើនបងចំណុចនេះសំខាន់មែនទែនបើយើងនិយាយពីប្រវត្តិនៃការធ្វើចំណាក់ស្រុករបស់ពលករខ្មែរកាលពីដើមទីហ្មងពី10ឆ្នាំជាងមុនអីចឹងគាត់ចំណាក់ស្រុកតាមគ្នាដោយទៅហើយអ្នកខេត្តបាត់ដំបងទីមិនជេដល់មិនជេសៀមរាបប៉ៃលិនអីហ្នឹងគាត់មិនដែលស្គាល់ភ្នំពេញទេអញ្ចឹងគាត់នៅក្បែរហ្នឹងគាត់ស្គាល់តែប្រទេសថៃគាត់ចេញចូលលេងចូលអញ្ចឹងទៅចំណុចហ្នឹងมันមានការបើកលំហនៃការធ្វើប៉ាសពតអីទេហើយគាត់ក៏មិនដឹងធ្វើឯណាដែរអញ្ចឹងគាត់ក៏ទៅច្រើនដល់ពេលទៅធ្វើការងារច្រើនរហូតដល់រອບជាងកាលចំនួនឆ្នាំ2014 13 102ដល់14ហ្នឹងគឺខ្មែរយើងខ្ទង់ជាមលានជាងតិចតួចទេក្រៅផ្លូវការហ្នឹងទៅក៏មិនមានប៉ាសពតដែរទៅដល់ហ្នឹងបានជាថៃគេមានគំនិតមួយថាបើសិនជាជនតៅវិញមកធ្វើការងារនៅស្រុកគេហើយអត់បានចុះបញ្ជីផ្លូវការគេគ្រប់គ្រងស្ថិតិបានអញ្ចឹងហើយបានថៃរកចំណុចមួយគឺផ្ដល់នៅប័ណ្ណស៊ីចម្ពូប័ណ្ណស៊ីចម្ពូហ្នឹងចុះបញ្ជីនៅថៃហើយលុយហ្នឹងមានន័យថាលុយចូលរដ្ឋថៃទាំងអស់ចំណុចហ្នឹងគឺតម្លៃត្រឹមតែ1000900បាតអីទេប៉ុណ្ណឹងណាបានសេចក្ដីចម្ពោះហ្នឹងអញ្ចឹងបានជាដល់ឆ្នាំ2014ខ្មែរយើងខ្ទង់ជា1,800,000ដែលមិនផ្លូវការស្ថិតិក្រៅផ្លូវការហ្នឹងណាហើយថៃឃើញចំនួនច្រើនពេកទៅប្រយុទ្ធច័ន្ទអូចាឡើងមកក៏គេហៅលៀងប្រទេសគេហ្នឹងគឺដឹកមកដឹកទាំងឡាននឹងឡានយកមកចាក់ហ្នឹងបើបងអាចដឹងព័ត៌មានហ្នឹងច្បាស់មកចាក់ច្រើនអញ្ចឹងទៅក៏បង្កើតឲ្យមានការពិភាក្សាគ្នាថាការធ្វើប៉ាសពតដល់ឯកសារសច្ចាប់ហ្នឹងគឺបង្កើតនៅប្រទេសថៃដើម្បីឲ្យពួកគាត់ហ្នឹងបានធ្វើការនៅប្រទេសថៃសັບឬធ្វើនៅប្រទេសថៃឲ្យមកផ្នែកគឺរៀបចំអាគោលនយោបាយផ្ដល់ TD ហ្នឹងអាប៉ាសពតពណ៌ខ្មៅឬ Travel Document សម្រាប់ឲ្យគាត់ហ្នឹងមានតម្លៃទាបហ្នឹងអាហ្នឹងក្រោយមកបានគាត់ទទួលបានភាពសច្ចាប់អញ្ចឹងអាភាពសច្ចាប់ហ្នឹងមានច្រើនប្រភេទបងទី1គាត់ចុះបញ្ជីនៅប្រទេសថៃតែម្ដងគេហៅ National Verification ចំនួនហ្នឹងដែលគាត់កាន់ប័ណ្ណកដាស់មួយទៅគាត់មានភាពស្របច្បាប់ធ្វើការនៅថៃហើយ
ประเภทที่ปีคือกอดปลาพิงการนั่งคือบันสีจมูกนั่งก็จิพนัยมุ้ยในเพียบสอดบันนตเตไทยบรรทัดอันนำนาการต่างอ่อนนั่งคือนตเตไทยโดยไล่กลอยปิชนามปีปอนบัวนังเมาได้รัฐบาลโลกริบจามากลโยบายอ้อยบรอดขมายยังดักเบี้ยตามกรมหุ่นเจริญตีพนักงานเจริญจนนั่งก็เมียนเนี่ยคลาสก็ดักเนี่ยคลาสก็มันดักก็เนื้อแต่ตาตามพลอยกัดจังโดนมาเราตรงโดยชนามีปอนดอมเปิลรัฐบาลกรรมเชื้อสายการมวยไทยนั่งคือประกาศว่า one stop service นั่งจะเจนโจลแต่มวยนั่งคือบันเอาพุ่มเพียงการเนื้อแต่ยองไอ้จังก็ตัวสนาสมเธอไอ้กษัตริย์พาสปอร์ตพวกขมาวนั่งเนื้อเจาะเจนโจลแต่มวยมีในท่ากดเฟอร์พาสปอร์ตให้วีซ่ากันเอาอะไรนั่งได้จังจะนอนนั่งแค่ one stop service ในประเทศไทยนั่งจังให้บันเชียปุ่นก่อขมายเยอะนั่งลงกัดเมนไอกระซ่าโดยซาแต่ลงติดตามคนนี้ต่อรถยนต์โฮนจังให้รถยนต์มาดอนแล้วประตูใบเชียเมนการเฟอร์ไอกระซ่าในสับขมายได้ประกาศทำเมนน้ำลายทิพย์ไอจังแม่นก็บันท้ายเราไปได้กดเฟอร์เวียมันออกทิพย์กดนอตออกชานจังเนี่ยคลาสกดเชลเฟอร์กดจำนายลอยอุติฮอกดแตงแต่อุทารอมตอนซองเกอพ้องเลยไอกระซาออกเทียดอุติฮอกดจำนายแต่เลอเมคชั่นออกปีเมินบาทหรือใบเมินบาทเพื่อการบังลูกเกบานเหมือนชนะหรือเป็นชนะตอนออกพ้องไอกระซานั่งพอดเทียดกดโทรศัพท์ทำไมจังให้กดจังช่วยกดไอถักกิ๊กให้คลาดจันเบาเกพ้องให้รอดำใบแต่จำนายแต่เลอไอกระซานจังให้หัดพอนั่งให้ได้ปวดรถขมายังลูกมันเศร้ามีไอกระซาสอบฉบับทุกการอุบัติไทยมีจำนวนชาญแบบนั้นแบบอ๋อคุณจารย์ดิเทฮยาดับบานลางหมกจีเจคเนียขนมการวิธีพอดคาร์บอนดีเรย์นี่โอกาสนี้ให้เข้มตั้งปีเนี่ยก็สูมอ๋อคุณดิเทฮยาให้อ๋อคุณลูกในเนียงกัญญาการวิธียังจับแต่เติมในบ้านสูมอ๋อคุณสูมจุ่มเรียบเรียบจุ่มอ๋อให้ตั้งเป็นบอกมันมาจับสมยัยมัดมันเนี่ยสตาร์บอยยังลอยลอยนะลอยติงจังแต่อ๋อแต่ลอยจริงมั้งเพราะลอยนั่งเห็นกดแมนเห็นเลยกดในยัยมาเหมือนท่ากดเอาอยู่บอลยังเหมือนถ้าพอดแค่เรื่องคราวนี้กวนยัยไปเรื่องไอ้มันยังตีมวยให้ประตอมากกดริกุนยังได้ตัวมองกดริกุนยังท่าแน่คว้าจำนวนนี้กลัวประธานจำนวนนี้ตรดจำนวนนี้เชิงอันนึงให้เกือไว้เดี๋ยวยังจังบ้านนะบ่ยังจังบ้านโดยเฉพาะประตอที่ประตอช่วยการวิธียังติดที่ประตอริกุนประตอเยือบอลให้ประตอช่วยเอาประเทศนบสำหรับการพิพิธสาบอ๋อคุณจ้าบ่อ๋อคุณ